ីគង់គៀវែងឆ្ងាយគួរឲ្យសប្បាយសប្បាយរីករាយតែចិនខ្វល់ខ្វាយមានរសាយពីទុងខាទាំងរលកបបោខលអរាហាងសួរថាឯណាគូនាងដួងចិនពោពេញអំពុលក្តីកង្វល់នឹកដល់វលែងដែលខានយល់ផែងខានរួមរាំងក្តីស្នេហាតែរៀនស្រមៃចាំជួបចិន្តាពីងអូនថាវិលវិញណាបងបងវិលតាមសន្យាទាំងចិនស្នេហាគ្មានសៅមងស្រាប់តែបាត់អូនសួនកែលួនលងហើយរូបបងស្ទើរផុតសង្ខារខ្ញុំសូមផ្ញើបណ្ដំសូមព្រះពៀងនំពំយកពៀងខ្ញុំផ្ដាំទៅសងសាថាខ្ញុំស្វែងរកនួនលងសូមត្រឡប់វិលមកដូចបំណងនឹងបងជាគូកបអើយញ៉ាបនដំសូមព្រះពៀងនំពំយកពៀងខ្ញុំផ្ដាំទៅសងសាថាខ្ញុំស្វែងរកនួនលងសូមត្រឡប់វិលមកដូចបំណងជួបបងជាគូកបអើយ